ពិចែកកទេសដាំស្ពៃតឿឲ្យទទួលបានទិន្នផល ល្អការសាបកូនដំបូងធ្វើថ្នាលសាបកូនដែលមានទំហំ 1 ម៉ែត្រ 4 ជ្រុងហើយជ្រោយដីឲ្យម៉ត់ដោយលាយជាមួយលាមកគោឲ្យសពហើយព្រោះក្របបន្ទាប់មកបាចុងអង្គមួយដៃដើម្បីកុំឲ្យស្រមោចជញ្ជូនក្របស្ពៃព្រមទាំងស្រោចទឹក២ថ្ងៃម្ដង ការរៀបចំដីនិងការដាំ ត្រូវភ្ជួរដី 2 ដងហើយរើសស្មៅងប់ចេញ កាប់ដីឲ្យម៉ត់លាយជាមួយលាមកគោត្រូវលើករងដែលមានទទឹង 0.5 ម៉ែត្រ បណ្ដោយ 10 ម៉ែត្រ ដាំជាជួរក្នុងមួយរងក្រោយពីសាបកូនបានកន្លះខែអាចដកកូនយកទៅដាំបានដោយដកយកកូនណាដែលធំធំនិងមានពណ៌ខៀវត្រូវដាំ 2 ចន្លោះគុម្ព 1 ទៅគុម្ព 1 ចម្ងាយ 2.5 តឹកដោយដាក់ មួយ ដើម ក្នុង 1 គុម្ព ការថែទាំ នៅពេល ដាំ បាន រយៈពេល 15 ថ្ងៃ ស្ពៃ លាស់ ចេញ ស្លឹក ខ្ចី 2 ទៅ 3 ទើប ថែម ជី ដប អំរែក និង ជ្រំ ជ្រោយ ដី ដើម្បី ឲ្យ ដី ធូរ ស្ពៃ ដុះ លូត លាស់ បាន លឿន ព្រម ទាំង បន្ថយ ការ ដុះ ស្មៅ ធ្វើ ការ ស្រោច ទឹក 1 ថ្ងៃ 2 ដង នៅ ពេល ព្រឹក និង ពេល ល្ងាច ការ ប្រមូល ផល ក្រោយ ពី ដាំ បាន រយៈពេល 1 ខែ អាច កាត់ បាន ហើយ ប៉ុន្តែ មុន នឹង កាត់ ស្ពៃ មិន ត្រូវ ស្រោច ទឹក ឡើយ ទុក ស្លឹក ស្ពៃ ឲ្យ ស្ងួត ការពារ ភាព ចំ